អាដាមទន្ទឹមគ្នាគណៈពេលដែលគណៈសង្គមជាតិយើងបើកកិច្ចប្រជុំដែរនៅឯរដ្ឋាភិបាលនោះក៏មានការអនុម័តច្បាប់ថវិកាហើយនិងច្បាប់មួយចំនួនផ្សេងទៀតតើនៅពេលដែលអវត្តមានគណៈបកសង្គ្រោះជាតិយើងយល់បាច់មិនដែរតើច្បាប់នឹងវាអាចនឹងបម្រើផលប្រយោជន៍ប្រជាជនដែរឬក៏យើងមានការខកចិត្តទៅបែបមិនបាទគណៈគេនិយាយពីប្រជាធិបតេយ្យគេតែងនិយាយសម្លេងភាគច្រើនក៏ប៉ុន្តែប្រជាធិបតេយ្យដែលល្អមែនទែនដែលរដ្ឋធម្មនុញ្ញបានចែងគឺសេរីពហុបកដូច្នេះការទៅជែករវាងគណៈបកដែលមានអាសនៈនៅសភាចូលរួមមតិផ្ទុយឬក៏ស្របចំបញ្ចប់ការអនុម័តនោះជារឿងមួយច្បាប់ថវិកា2016យើងសង្កេតឃើញមានលក្ខណៈល្អប្រសើរខ្លះក៏ប៉ុន្តែមានលក្ខណៈអវិជ្ជមានខ្លះផងដែរទីហោដូចជាការខ្ចីលុយបរទេសអនុទានកម្ចីនោះមានការស្នើសុំរហូតដល់ទៅ700លាន SDR ហើយក្នុង SDR នោះតម្លៃជាង1ដុល្លារ40សេនជាងគិតទៅជិត1000លានដុល្លារបានន័យថាប្រាក់កម្ចីសម្រាប់ខ្ចីបរទេសនៅឆ្នាំ2016រាជរដ្ឋាភិបាលគាត់អាចទៅខ្ចីលុយបរទេសរហូតដល់ជិត1000លានដុល្លារនោះជារឿងមួយហើយចំណុចវិជ្ជមានយើងឃើញថាមានកំណើនចំនួនបានខ្លះក៏តែយើងយល់ឃើញថាកំណើននោះមិនទាន់គ្រប់គ្រាន់ទេពីព្រោះកំណើនផ្នែកខាងមិនសារពើព័ន្ធនោះនៅមានការតិចតួចដោយពីកាស៊ីណូពីការជួលដីពីសម្បត្តិនៅព្រៃឈើតាមហ្នឹងដូចជាមិនមានកំណើនប្រមាណកំណើនចំណាយមានការកើនឡើងច្រើនហើយយើងស្វាគមន៍ដែលថាផ្ដល់ប្រាក់ខែដល់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រូបរៀនមានប្រាក់ខែសមរម្យថ្លៃធូរយើងគ្រប់គ្រងក៏ប៉ុន្តែចំណុចនេះដោយខ្ញុំជម្រាបជូនអ្នកគឺត្រូវការចំណូលហើយនិងប្រាក់កម្ចីហ្នឹងឲ្យមានតុល្យភាពគ្នាហើយតុល្យភាពដែលល្អប្រសើរផុតគឺការប្រមូលពន្ធគយហ្នឹងឲ្យបានពេញលេញឲ្យបានល្អប្រសើរហើយនិងការកាត់បន្ថយចំណាយមិនចាំបាច់ទាំងអស់នេះហើយដែលយើងយល់ឃើញថាមានចំណុចវិជ្ជមានខ្លះហើយមានចំណុចអវិជ្ជមានខ្លះហើយចំណុចទាំងអស់នេះជារួមយើងមិនអាចគ្រប់គ្រងស្រីព្រៀងច្បាប់នោះទេ